បាទវិញ្ញាសាទី17ថាអឹមគ្រិលអ៊ីលកូមូអសេតេហាន់កូរិនជីកូរុស៊ីស៊ីអូបាទជ្រើសរើសបាទអត្ថបទណាជ្រើសរើសថាតើជាអត្ថបទអំពីអ្វីមានថាយើងអាននឹងហើយតើវាជាអត្ថបទអំពីអីជ្រើសរើសចម្លើយដែលដូចមកហាន់គូកេសនឿននៅក្នុងប្រទេសកូរ៉េបាទនូគូអេគេទៅកាន់នរណាម្នាក់បាទទៅកាន់នរណាម្នាក់អ៊ីនសារិលហានិនជីអ៊ីតារ៉ាបាទអញ្ចឹងអ៊ីនសាដានេះគឺគោរពបាទឬគួសមតារ៉ាទៅតាមអ៊ីនសារិលហានិនបាទអីគេគោរពឬគួសមផាំងបពីរបៀបបាទថាឬមេដាខុសគ្នាចឹងថានៅក្នុងប្រទេសកូរ៉េរបៀបបាទដែលយើងគោរពនឹងមានភាពខុសគ្នាទៅតាមបាទការគោរពទៅកាន់នរណាម្នាក់មានថាវាខុសគ្នាថាយើងនឹងគោរពទៅកាន់ណាគេគួសមទៅកាន់ក្មេងគួសមទៅកាន់ចាស់អីអញ្ចឹងណាអញ្ចឹងបានគេថានៅក្នុងប្រទេសកូរ៉េរបៀបធ្វើការគួសមហ្នឹងខុសគ្នាទៅតាមថាតើយើងគួសមទៅកាន់ណាគេនោះគូអេគេទៅកាន់ណាគេអានឿនជីនេះថាតើបាទថាតើបាទមន់ចបាទជាដំបងឆាស៊ីនភូដាណៃកាម៉ាន់ខណាអាយុច្រើនជាងខ្លួនឯងជាងឆាស៊ីនណាឆាស៊ីននឹងខ្លួនឯងឬក៏ជីវិកានុភឿនសារ៉ាមេកេទៅកាន់មនុស្សដែលមានតួនាទីខ្ពស់ជាងបាទទៅកាន់មនុស្សដែលមានតួនាទីខ្ពស់អ៊ីនសាហាល់តេនឿនពេលគួសមអញ្ចឹងហ៎បាទចឹងថាជាដំបូងហ្នឹងពេលដែលយើងគួសមទៅកាន់អ្នកដែលមានតួនាទីខ្ពស់ឬក៏អាយុច្រើនជាងខ្លួនខ្លួនឯងឆាស៊ីនណាហរីកាស៊ូគីកូបាទអោនចង្កេះបាទហរីស៊ូគីដានឹងអោនចង្កេះបាទគង់សុងហាកេអ៊ីនសាហេយ៉ាហាំលីដាត្រូវតែគោរពដោយក្តីគោរពគង់សុងហាកេនេះក្តីគោរពដោយក្តីគោរពអ៊ីនសានេះយើងបែរថាគួសមក៏បានដែរត្រូវតែគួសមដោយក្តីគោរពអញ្ចឹងមកអូខេបាទជាដំបូងនៅពេលដែលយើងធ្វើការគួសមទៅកាន់នរណាម្នាក់បាទទៅកាន់មនុស្សដែលមានតួនាទីខ្ពស់ឬមានអាយុច្រើនជាងខ្លួនឯងហ្នឹងយ៉ាងម៉េចបាទធ្វើការអោនចង្កេះហើយត្រូវតែធ្វើការគួសមដោយក្តីបាទដោយក្តីគោរពជាទីបំផុតគឺរីកូហើយនឹងអានឿនសារ៉ាមមនុស្សដែលស្គាល់អានឿនហ្នឹងមកពីអាល់ដាណាមនុស្សដែលស្គាល់ឬក៏ជីកចាំងធុងញោបាទមិត្តរួមការងារអ៊ីនសាហាល់តេបាទពេលគួសមវ៉ារ៉ាជាមួយហ្នឹងណាពេលគួសមជាមួយនឹងមិត្តរួមការងារឬក៏មនុស្សដែលយើងស្គាល់ហើយខាបចប់គេកូកេរិលសុគីមញ៉ាន់សអ៊ីនសាហាំនីដាធ្វើការគួសម បាទដោយបញ្ញាសបែបបណ្ដោយណាបើតដោយបាទដោយអោនក្បាលតិចតិចខាបចាប់គេនេះទេថាតិចតិចបាទគោគេសុគីដាយើងប្រើអោនស្មាក៏បានអោនក្បាលក៏បានឆាស៊ីនផូដាណាអ៊ីកាអរីមានថាម៉េចអាហ្នឹងអាយុតិចជាងខ្លួនយើងហ្នឹងខ្លួនឯងហ្នឹងអរីនេះក្មេងណាបាទឬក៏ផ្ចង់សូឈិនណាកេបាទផ្ចង់សូធម្មតាអានេះត្រូវដកឃ្លាបានត្រូវបាទឈិនណាកេជីណេនដែលស្និទ្ធស្នាលបាទជីនេដាកន្លែងនេះមិនបាច់បកថារស់នៅអីទេបាទជួយមកបាទដែលមានតំណែងទំនងស្និទ្ធស្នាលហ្នឹងទៅសារ៉ាមខ្វាអ៊ីនសាហាល់តេនបាទពេលគូសំជាមួយមនុស្សដែលមានតំណែងទំនងស្និទ្ធស្នាលអាក់ស៊ូរិលហាកូណាអាក់ស៊ូដាចាប់ចាប់ដៃឬក៏ខាបចាប់គេសូនិលហិនទិលមយ៉ាន់សអ៊ីនសាហាមយ៉ាន់ស៊ីមនីដាគ្រាន់តែគួសមដោយបាទក្រវីដៃតិចតិចឬក៏ចាប់ដៃក៏បានដែរបាទឬក៏ចាប់ដៃគ្នាក៏បានដែរអានេះវាថាវាស្រួលបកប៉ុន្តែចំណុចវាច្រើនដល់ពេលយើងរើសចម្លើយមកអាចនឹងច្រឡែច្រឡំគ្នាបាទទី1ណៃកាម៉ានិនពូនកេនិនពូនមិនមែនទេអ្នកណាបាទអ្នកដែលមានអាយុច្រើនអាក់ស៊ូរិលហាមយ៉ាន់សអ៊ីនសាហាំនីដាគោរពអីគេបាទចាប់ដៃគ្នាត្រូវអត់បាទអញ្ចឹងគេឲ្យចង្កេះមែនទេនេះបាទ 친한 친구에게는 손을 가볍게 흔들며 인사를 합니다. ចំពោះមិត្តភក្តិដែលយើងឈិនណាន់ស្និទ្ធស្នាលហើយបាទធ្វើការគួសមក្រវីដៃតិចតិចសុនិលខាបចាប់គេហឺនទិលក្រវីដៃតិចតិចអរិនសារ៉ាមេកេអ៊ីនសាហាល់តេនិនគូកេរិលស៊ូគីមយ៉ាន់សអ៊ីនសាហាំនីដាពេលគួសមទៅកាន់មនុស្សដែលក្មេងអរិនក្មេងបាទធ្វើការគួសមដោយអោនចង្កេះបាទអោន sorry បាទអោនក្បាលត្រូវអត់អត់ទេអ្នកក្មេងៗហ្នឹងគេធ្វើអីគេនេះនេះនេះកវីដៃចាប់ដៃនេះហ៎បាទនេះនេះនេះជីកចាងេសនឿនជីកវីវ៉ាវីវ៉ាខ្វាល់ណប់ស៊ីបាទខ្វាន់គេអប់ស៊ីហរីរិលសុកចអ៊ីនសាហេយ៉ាហាំនីដាមានថាម៉េចនៅកន្លែងការងារយ៉ាងម៉េចត្រូវតែធ្វើការគួសមអោនចង្កេះបាទមិនពាក់ព័ន្ធនឹងទូនីតិឋានៈទេមួយណាត្រឹមត្រូវបាទចម្លើយលេខ2បាទអញ្ចឹងលេខ2គេថាម៉េចបាទយើងថាត្រឹមត្រូវហ្នឹងបាទចំពោះមិត្តភក្តិដែលយើងស្និទ្ធស្នាលហើយហ្នឹងបាទចាប់បាទក្រវីដៃស្រាលស្រាលមែនទេតិចតិចមែនទេបាទស្និទ្ធស្នាលហើយក្រវីដៃដាក់គ្នា Hello បាទ បាទតោះចូល18នេះគេឲ្យយើងអានអត្ថបទទាំងមូលនឹងហើយហ្នឹងតើអត្ថបទទាំងមូលហ្នឹងគេនិយាយអំពីអីផ្ដោតសំខាន់ទៅលើអីឈុកសាននងកានងកានេះស្មើលើអីគេកសិកសិដ្ឋានឈុកសានចិញ្ចឹមសត្វបាទមកពីឈុកឈុកសំណប់អញ្ចឹងឈុកសាននងកាគឺកសិកសិដ្ឋានចិញ្ចឹមចាំអីចិញ្ចឹមសត្វបាទយរមីថេមញ៉នបាទថេដាដល់បើដល់រដូវក្តៅស៊ីនខ្ចង់សយកចិត្តទុកដាក់ហាល់អ៊ីរីម៉ាណាជីមនីតារឿងដែលត្រូវធ្វើយ៉ាហាល់អ៊ីរីនេះរឿងដែលត្រូវធ្វើហ្នឹងបាទរឿងដែលត្រូវបាទយកចិត្តទុកដាក់ហ្នឹងគឺម៉ាណាជីមនីតាបាទច្រើនអញ្ចឹងប៉ុណ្ណឹងយើងអាចយល់បានហើយនេះនៅក្នុងបាទកសិដ្ឋានចិញ្ចឹមសត្វហ្នឹងបើដល់រដូវក្តៅមិនដែរបើដល់រដូវក្តៅការងារដែលត្រូវយកចិត្តទុកដាក់ហ្នឹងយ៉ាងម៉េចបាទមានច្រើនអូខេមានច្រើនខាជុកទិរេបាទរបស់សត្វចិញ្ចឹមខាឈុកណា sorry ខាជុកខាឈុកសត្វចិញ្ចឹមវីសេងអនាម័យវីហេដើម្បីអញ្ចឹងដើម្បីអនាម័យរបស់សត្វអាឈីមឆញគូរ៉ូបាទព្រឹកល្ងាចឈុកសាឆុងសូតូហេយ៉ាហាគូបាទត្រូវតែសម្អាតក្រោលឈុកសាក្រោលហ៎បាទហើយសារយោអេសង្ធេសារយោដឹងហើយណាចំណៃសង្ធេតូអាជុបាឆាជូវ៉ាគីនីលហេយ៉ាហាំនីតាបាទសង្សង្ធេដឹងអត់ស្ថានភាពឆាជូបាទញឹកញាប់ឬក៏គេថាម៉េចឲ្យបានជាប់លាប់វ៉ាគីនីលហេយ៉ាហាំនីតាត្រូវតែពិនិត្យអញ្ចឹងមានថាត្រូវតែសម្អាតក្រោលព្រឹកល្ងាចដើម្បីអនាម័យសត្វទាំងអស់ហើយបាទស្ថានភាពរបស់ចំណីក៏ត្រូវត្រួតពិនិត្យឲ្យបានបាទញឹកញាប់ឲ្យបានជាប់លាប់ចឹងទៅតោហាន់ម្យ៉ាងវិញទៀតខាឈុកទរីបាទសត្វទាំងអស់ថអូនយកឬមើលបាទរដូវក្តៅដែលក្តៅខនកាងាគេបាទឲ្យមានសុខភាពល្អបាទផូណែលស៊ូអ៊ីតរុកដើម្បីឲ្យអាចផូណែលអីផូណែលរស់នៅបាទផូណែលមិនចំណាយពេលទេណាតែក៏មិនមែនផ្ញើដែរបាទរស់នៅដើម្បីអាចឲ្យរស់នៅក្នុងរដូវក្តៅដែលក្តៅយ៉ាងមានសុខភាពល្អឈុកសារេលក្រោលបាទជីវណាគេបាទឲ្យត្រជាក់យូជីហានឿនកតតនេះកតឯណាបាទកតតបាទការថែរក្សាយូជីរក្សាចុងញោបាទចុងញោហាមនីតាបាទសំខាន់អញ្ចឹងមានថាអឺម្យ៉ាងវិញទៀតពីចុងទៅហ្មងទៅរឿងសំខាន់នោះគឺការរក្សាក្រោលឲ្យត្រជាក់ដើម្បីអាចឲ្យបាទនេះនេះឲ្យសត្វទាំងអស់រស់នៅក្នុងរដូវក្តៅដែលក្តៅហ្នឹងប្រកបដោយសុខភាពល្អ ចឹងយើងមើលចម្លើយទី1 គឺសារយោសង្ថេហ្វាគិនអានិនអ៊ីល បាទ គឺជារឿងដែលពិនិត្យ បាទ ស្ថានភាពចំណី។ អ៊ីនេះប្រើការងារក៏បានដែរ ការងារដែលពិនិត្យស្ថានភាពចំណី។ ឈុកសាឆងសូហានិនប៉ប បាទ របៀបសម្អាតក្រោល។ អូខេ យឬមេឈុកសាអេស៊ីនខ្យងសុនិនអ៊ីល ការងារយកចិត្តទុកដាក់ទៅលើក្រោលក្នុងរដូវក្តៅ។ ធុងមូរីគីអ៊ូនិនប៉ប ធុងមូលសត្វព្រៃ របៀបចិញ្ចឹមសត្វព្រៃ។ លេខប៉ុន្មានត្រូវ? លេខ3ណា។